នៅក្នុងវីដេអូនេះយើងនឹងមករៀនពាក្យ afraid ok ពាក្យ afraid មានន័យថាខ្លាចខ្លាច ok afraid ជា adjective ជាគុណនាមអញ្ចឹងទៅយើងប្រើជាមួយនឹង am is are ok ឧទាហរណ៍ថា I am afraid she is afraid they are afraid អញ្ចឹងទៅណាអញ្ចឹងយើងប្រើជាមួយនឹង am is are ទៅតាមប្រធានមួយមួយទៅ afraid យើងអានថា afraidប៉ុន្តែនៅពេលដែលយើងចង់ថែមអីនៅខាងក្រោយខាងក្រោយថាខ្លាចអ្វីមួយឬខ្លាចអណាម្នាក់ឬខ្លាចអ្វីអញ្ចឹងយើងមាន preposition okay យើងមានដូចជា of យើងអាចប្រើ of afraid of okay ឬមកក៏ afraid for ឬមកក៏ afraid to យើងអាចប្រើបាន okay ឧទាហរណ៍ថាខ្ញុំខ្លាចសត្វឆ្កែអូខ្ញុំខ្លាចឆ្កែអញ្ចឹងយើងអាចនិយាយថា I am afraid of dogs អញ្ចឹងយើងប្រើ afraid of នៅពេលដែលយើងខ្លាចអ្វីមួយខ្លាចសត្វខ្លាចអ្វីមួយហ្នឹងទៅណា I am afraid of heights ខ្ញុំខ្លាចខ្ពស់ heights ហ្នឹងគឺកម្ពស់ខ្ពស់ហ្នឹងណាយើងអញ្ចឹងកុំអត់ទៅដល់ជាន់ទី10អីហ្នឹងទៅក៏លេងមើលមកក្រោមអូភ័យហ่ะខ្លាចហ่ะអញ្ចឹងI am afraid of heights. Okay? Yeah. យើងអាចដូរប្រធានបានណាមិនតែ I am រហូតទៅយើងអាចនិយាយ she បានឬមកក៏ he បាន okay? ឧទាហរណ៍ថា he is afraid of heights. Okay? គាត់ខ្លាចខ្ពស់ right? Yeah. She is afraid of spiders. នាងខ្លាចពីងពីង spiders សត្វពីងពីងណា Yeah. ជាងនាងខ្លាចសត្វពីងពីង okay? Yeah.My sister is afraid of flying. បងស្រីរបស់ខ្ញុំខ្លាចការហោះហើរ flying flying ហ្នឹងគឺហោះហើរមិនគាត់ហោះទេណា flying ហ្នឹងគឺជាយន្តហោះណាយើងអញ្ចឹងពេលដែលយើងនិយាយតែពាក្យ fly មានន័យថាយើងជាយន្តហោះមិនមែនយើងហោះទេយើងអត់ជាហោះទេតែយើងជាយន្តហោះអញ្ចឹងបងស្រីរបស់ខ្ញុំក៏ខ្លាចការជាយន្តហោះMy sister is afraid of flying. Okay, fly ជា verb ជាកិរិយាសព្ទអញ្ចឹងទេបន្ទាប់ពី afraid of បន្ទាប់ពី of យើងប្រើ verb ing ប៉ុន្តែបើអត់មាន verb ទេយើងប្រើ noun ជានាមធម្មតាអ្វីមួយហ្នឹងទៅ okay ដូចជាសត្វដូចជាអ្វីមួយហ្នឹងទៅ okay ចាឧទាហរណ៍ថា I am afraid of darkness ខ្ញុំខ្លាចភាពងងឹតអញ្ចឹងឲ្យទៅងងឹតគឺខ្ញុំខ្លាចឧទាហរណ៍ណាអញ្ចឹង darkness darkness ហ្នឹងគឺភាពងងឹតអញ្ចឹងអាហ្នឹងជាអ្វីមួយជា noun ណាអូខេអញ្ចឹងយើងអាចដាក់អ្វីក៏បានដែរណា I'm afraid of you ខ្ញុំខ្លាចអ្នកមនុស្សក៏បានដែរ afraid of someone អូខេ I'm afraid of her ខ្ញុំខ្លាចនាងអញ្ចឹងទៅអូខេអញ្ចឹងខ្លាចអ្វីមួយខ្លាចសត្វឬខ្លាចណាម្នាក់យើងដាក់ទៅណា afraid of អូខេហើយយើងដាក់ទៅ rightអញ្ចឹងយើងខ្លាចអ្វីមួយខ្លាចនរណាម្នាក់ហ្នឹងទៅយើងអាចប្រើ for បានអូខេយើងអាចនិយាយ afraid for ក៏បានដែរឧទាហរណ៍ថា she is afraid for her children okay she is afraid for her children មែននាងខ្លាចកូនគាត់ទេណាខ្លាចមែននាងខ្លាចកូនរបស់នាងទេអូខេ afraid for children មានន័យថានាងខ្លាចគេធ្វើបាបកូនគាត់អូខេយ៉ាYeah, she is afraid of she is afraid for her children. នាងខ្លាចគេធ្វើបាបកូនគាត់នាងខ្លាចសម្រាប់កូនរបស់នាងមានន័យថានាងខ្លាចគេធ្វើបាបកូនគាត់នឹងត្រូវបានគេធ្វើបាបគេជេរគេស្អប់គេវាយគេដំគេអីចឹងណាបែរគេធ្វើបាបអញ្ចឹងយើងថាយើងអាចនិយាយថា she is afraid for okay yeah but afraid of មានន័យថាយើងខ្លាចហ่ะខ្លាចនោះហ่ะតែបើ afraid for មានថានាងខ្លាចនោះគេធ្វើបាបកូនរបស់នាង she is afraid for her children okay yeah ឧទាហរណ៍ថា I am afraid for my son ខ្ញុំខ្លាចគេធ្វើបាបកូនខ្ញុំឧទាហរណ៍ okay yeah មិនខ្ញុំខ្លាចកូនខ្ញុំទេ okay អត់ទេណាអញ្ចឹង you mean afraid of ហើយនឹង afraid for យើងក៏អាចប្រើ afraid to បានដែរ okay ពេលខ្លះយើងនិយាយ afraid to ដែរត្រូវបានដូចគ្នាអូខេបន្ទាប់ពី to គឺយើងប្រើ verb អូខេជាកិរិយាសព្ទ afraid to do something right ឧទាហរណ៍ថា
Don't be afraid. Don't be afraid to say something when you are with me. Okay? កុំខ្លាចក្នុងការនិយាយអ្វីមួយនៅពេលដែលអ្នកនៅជាមួយខ្ញុំនៅជាមួយខ្ញុំកុំខ្លាចនិយាយមួយធណាអញ្ចឹងយើងអាចនិយាយថា Don't be afraid to say. Okay? Afraid to say. យើង say ជា verb. អញ្ចឹង afraid to say, afraid to speak. ខ្លាចនិយាយហ្នឹងទៅ okay?Don't be afraid to speak. Don't be afraid to say. Okay? Yeah, don't be afraid to go. Don't be afraid to whatever you want. Okay? Don't be afraid to fly. Kom khlaich nong ka chi hnoh. Hoh ha nong ah, chi hnoh nong ah. Yeah. Kom khlaich tiet chang tan na. Yeah. Chang be afraid yeung mean nei tha khlaich chi kronim, chang yeung trou prae chmuoy MSR to tam pathean muoy muoy tau na.Hey, afraid យើងអាចប្រើជាមួយ preposition say say បានឧទាហរណ៍ដូចជា afraid of ខ្លាច afraid for ខ្លាចប៉ុន្តែខ្លាចខុសគ្នាណាចាហើយនឹង afraid to okay ទីយើងអាចប្រើទៅតាមស្ថានភាពជាក់ស្ដែងរបស់យើងរៀងខ្លួនណា okay that's it I will see you in the next video bye bye